ចាស់ទស្សនវិជ្ជាជាទីមេត្រីរដ្ឋមន្ត្រីក្រសួងសុខាភិបាលឡាវបានវិដំឡៃខ្ពស់ចំពោះទឹកចិត្តរបស់រដ្ឋាភិបាលកម្ពុជានិងប្រជាជនដែលបានផ្ដល់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ប្រមាណ20ម៉ឺនដុល្លារនេះថ្ងៃនេះលោករដ្ឋមន្ត្រីហៅការផ្ដល់ចំណុចនេះគឺជាការចែករំលែកដល់ធំធេងហើយវ៉ាក់សាំងនេះនឹងចូលរួមចំណែកសម្រាប់គោលដៅរបស់ឡាវក្នុងការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ដល់ប្រជាជនប្រមា
នុប្រធានគណៈកម្មការការពារគ្រប់គ្រងទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 របស់ឡាវបានវាតម្លៃខ្ពស់ចំពោះទឹកចិត្តរបស់រាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដែលបានផ្តល់ជំនួយវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន 200,000 ដូសដល់រដ្ឋាភិបាលនិងប្រជាជនឡាវលោករដ្ឋមន្ត្រីបានហៅការផ្តល់ជំនួយនេះជាការចែករំលែកដ៏ធំធេងហើយវ៉ាក់សាំងទាំងនេះនឹងជួយឡាវសម្រាប់គោលដៅចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋឲ្យបាន 50% នៅដំណាក់ឆ្នាំ2021លោករដ្ឋមន្ត្រីក្រសួងសុខាភិបាលឡាវបានលើកឡើងបែបនេះក្នុងពេលអញ្ជើញទទួលវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន 200,000 ដូសដែលជាជំនួយរបស់រាជរដ្ឋាភិបាលកម្ពុជានិងប្រជាជនកម្ពុជានាព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2021មួយរយៈចុងក្រោយនេះប្រទេសឡាវបាននឹងកំពុងរងការរាតត្បាតដោយសារជំងឺ COVID-19 គួរឲ្យកត់សម្គាល់វ៉ាក់សាំងបង្ការជំងឺ COVID-19 គឺមានសារៈសំខាន់ណាស់សម្រាប់រដ្ឋាភិបាលនិងប្រជាជនឡាវក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19ក្នុងពិធីប្រគល់និងទទួលវ៉ាក់សាំងនៅព្រំដែនកម្ពុជាឡាវនាច្រកទ្វារព្រំដែនត្រពាំងក្រៀនុងនុកខៀនលោកបណ្ឌិតប៊ុនហ្វេងភូមាឡៃសិនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដែលបានប្រួយបារម្ភនិងបានផ្តល់ជំនួយដ៏មានតម្លៃជូនចំពោះរដ្ឋាភិបាលក៏ដូចជាប្រជាជនឡាវនាពេលនេះរដ្ឋមន្ត្រីសុខាភិបាលរូបនេះបានគូបញ្ជាក់ថាខ្ញុំបាទសូមវាតម្លៃខ្ពស់ចំពោះការផ្តល់ជំនួយដ៏មានន័យសំខាន់ព្រោះបើទោះជាប្រទេសកម្ពុជាបានទទួលរងផលប៉ះពាល់ពីការឆ្លងរាលដាលជំងឺ COVID-19 ដូចគ្នាតែរដ្ឋាភិបាលនិងប្រជាជនកម្ពុជាបានបែងចែកជំនួយដ៏មានតម្លៃនិងទាន់ពេលវេលាឲ្យរដ្ឋាភិបាលនិងប្រជាជនឡាវដែលនេះបានបង្ហាញឲ្យឃើញពីចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធក្នុងនាមប្រទេសភូមិផងរបស់ជាប់គ្នាដែលជាប្រពៃណីដ៏ល្អប្រសើរមានតាំងពីយូរលង់មកនិងកិច្ចសហប្រតិបត្តិការព្រមទាំងជាដៃគូគ្រប់ជ្រុងជ្រោយថិតថេរយូរអង្វែងរវាងប្រទេសយើងទាំងពីរដែលកាន់តែពង្រឹងចេញជាផ្លែផ្កាលោករដ្ឋមន្ត្រីបានបង្ហាញជំនឿចិត្តថាជំនួយវ៉ាក់សាំងទាំងនេះនឹងក្លាយជាផ្នែកមួយដ៏សំខាន់ក្នុងការការពារនិងទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ដែលប្រទេសឡាវកំពុងតែប្រឈមមុខនាពេលបច្ចុប្បន្ននេះនឹងនាំឲ្យប្រទេសឡាវឈានដល់គោលដៅចាក់វ៉ាក់សាំងឲ្យបាន 50% នៃប្រជាពលរដ្ឋឡាវទាំងអស់នៅចុងឆ្នាំ2021ក្នុងឱកាសនោះលោករដ្ឋមន្ត្រីក៏បានរំលឹកឡើងវិញថាប្រទេសឡាវកម្ពុជាតែងតែផ្តល់ជំនួយជួយគ្នាទៅវិញទៅមកតាំងពីយូរលង់ណាស់មកហើយគឺមិនមែនត្រឹមតែការរីករាលដាលនៃជំងឺ COVID-19 នាពេលបច្ចុប្បន្ននេះទេជាពិសេសនៅដំណាក់កាលតស៊ូរំដោះប្រទេសជាតិចេញពីនឹមអាណានិគមនិយមដើម្បីទាមទារឯករាជ្យមកវិញកម្ពុជាឡាវបានរួមគ្នាតស៊ូជួយគ្នាទៅវិញទៅមកដែលមិនអាចកាត់ថ្លៃបានរហូតទទួលបានឯករាជ្យជាតិរៀងៗខ្លួនជាដើមលោករដ្ឋមន្ត្រីបានបន្ថែមថាជាក់ស្ដែងនៅក្នុងដំណាក់កាលនេះនៅប្រទេសឡាវកំពុងប្រឈមមុខជាមួយហានិភ័យដែលបង្កឡើងដោយគ្រោះធម្មជាតិរដ្ឋាភិបាលនិងប្រជាជនកម្ពុជាបានផ្តល់ជំនួយបានយ៉ាងទាន់ចិត្តជួយរដ្ឋាភិបាលនិងប្រជាជនឡាវចំណុចនេះគឺជាមូលដ្ឋានក្នុងការរឹតចំណងនិងបង្កើនទំនាក់ទំនងពង្រីកកិច្ចសហប្រតិបត្តិការដែលមានជាប្រពៃណីដ៏ល្អរវាងប្រទេសទាំងពីរក្នុងឱកាសនោះលោករដ្ឋមន្ត្រីសុខាភិបាលឡាវបានបង្ហាញការជឿជាក់ថាក្រមការដឹកនាំដ៏ឆ្លៀវវៃរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខនឹងទទួលបានជ័យជំនះលើការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 យ៉ាងមុតចត់សូមបញ្ជាក់ថាជំនួយវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន 200,000 ដូសនាព្រឹកមិញនេះជាជំនួយលើកទី2ដែលកម្ពុជាបានផ្តល់ទៅកាន់ប្រទេសឡាវដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 កាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020កន្លងទៅកម្ពុជាក៏បានផ្តល់ម៉ាស់និងជំនួយបរិក្ខារពេទ្យមួយចំនួនទៅកាន់ប្រទេសឡាវផងដែរជំនួយនេះពេលនោះរួមមានម៉ាស់2លានម៉ាស់ក្រណាត់ចំនួន 200,000 ម៉ាស់ N95 ចំនួន 20,000 វ៉ែនតាសុវត្ថិភាពចំនួន 20,000 សម្លៀកបំពាក់សុវត្ថិភាពសម្រាប់មន្ត្រីសុខាភិបាលចំនួន 20,000 ឈុតម៉ាស៊ីនវាស់កម្ដៅចំនួន 500 របាំងមុខចំនួន 20,000 ឧបករណ៍ជំនួយការដកដង្ហើមសម្រាប់ប្រយោធនកម្មចំនួន 20ទូរទស្សន៍តាមដានសុខភាពអ្នកជំងឺនិងសម្ភារៈបន្ទាប់បន្សំ model Vista 120ចំនួន20ម្សៅថ្នាំក្លរ៉ាមីនប្រភេទ B500 កេសស្បែកជើងកវែងសុវត្ថិភាព1000គូនិងសាប៊ូលាងដៃ2000គូផងដែរ